ចាសូមជំរាបសួរហើយសូមស្វាគមន៍មកកាន់គេហទំព័រផ្សារតែក៏ដូចជា Channel YouTube របស់ផ្សារតែចាហើយហ្នឹងខ្ញុំសូមលើកយករបៀបធ្វើទឹកដោះគោដលងស្វាយចារបៀបធ្វើទឹកដោះគោស្រស់ជាមួយដលងស្វាយណាចាអញ្ចឹងមុននឹងខ្ញុំចាប់ផ្ដើមខ្ញុំសូមអរគុណសម្រាប់អ្នកទាំងអស់គ្នាដែលបានតែងតែតាមដានវីដេអូរបស់នាងខ្ញុំហើយក៏សូមអរគុណសម្រាប់ការចុច like ចុច share វីដេអូរបស់នាងខ្ញុំនិងសូមជួយ subscribe channel របស់យើងដើម្បីទទួលបានវីដេអូថ្មីៗទៀតចាអញ្ចឹងសម្រាប់ការធ្វើទឹកដោះគោស្រស់ជាមួយដលងស្វាយគ្រឿងផ្សំវាមានម្សៅដលងស្វាយចាម្សៅដលងស្វាយនេះផលិតផលរបស់កូរ៉េដដែលទឹកដោះគោស្រស់ហើយនិងទឹកដោះគោខាប់ចាតែប៉ុណ្្នឹងទេមួយទឹកក្តៅមួយទៀតគេយើងចាប់ដើមធ្វើហ្មងហ្នឹងហើយដំបូងឡើយយើងដាក់ម្សៅនេះយើងប្រើ20ក្រាមអញ្ចឹងមកសភាឲ្យថែមតិចទៀតមកនឹង20ក្រាមមកយើងដាក់ទឹកក្តៅបន្តិចទេដើម្បីឲ្យវាឡើងខាប់ហ្នឹងហើយដាក់បន្តិចទៅចាខ្ញុំនេះចង់ជ្រុលដៃហើយអូអត់អីណាហ្នឹងហើយយើងដាក់បន្តិចទេដើម្បីវាខាប់ដើម្បីយើងបៀកកែវបានជាប់អញ្ចឹងណាហើយបើសិនជាយើងមានអារម្មណ៍យើងដាក់ជ្រុលដៃទឹកក្តៅយើងអាចកូរវាលាយសិនមកចាដោយសារតែម្សៅដែលខ្ញុំប្រើនេះក្រុមហ៊ុនគាត់អត់មានប្រើពណ៌អីលាយទេអញ្ចឹងពេលដែលបងប្អូនទិញទៅពេលខ្លះពណ៌វាបានឡើងស្វាយខ្លាំងឬក៏ស្វាយស្រស់ហេដលងស្វាយយើងក៏វាពណ៌រៀងកម្ៅអញ្ចឹងដែរណាហ្នឹងហើយពេលខ្លះវារៀងថ្លាជាងនឹងដោយសារតែពូជដលងខុសៗគ្នាអញ្ចឹងណារដូវតាមរដូវកាលអញ្ចឹងចាអូខេយើងបៀកវាអញ្ចឹងមកចុងវិញកៅអញ្ចឹងទៅនេះយើងបៀកវាចុងវិញកៅអញ្ចឹងទៅហ្នឹងហើយនេះឃើញទេចាឲ្យវាប៉ាតចុងវិញកៅទៅអញ្ចឹងយើងអាចដាក់ខ្ញុំធ្វើវគ្គ2ទៀតគឺខ្ញុំលាយបើសិនជាគាត់មានទឹកដោះគោមានអីគេមានដូងណាមានដូងក្អូបអាចដាក់ដូងក្អូបបាន50 ml ថែមក៏បានដែរដើម្បីវាកាន់តែឈ្ងុយឆ្ងាញ់អញ្ចឹងណាហ្នឹងហើយខ្ញុំដាក់ទឹកដោះគោខ្ញុំប្រើ40ចាទឹកដោះគោមកពេញនេះខ្ញុំប្រើ40បើសិនជាមានដូងយើងដាក់50ទឹកដោះគោស្រស់50តែខ្ញុំអត់មានទឹកដូងក្អូបទេអញ្ចឹងខ្ញុំប្រើទឹកដោះគោស្រស់100ហ្មងណាវីដេអូក្រោយទៀតខ្ញុំនឹងធ្វើតែទឹកដោះគោស្រស់ដលងស្វាយជាមួយដូងក្អូបណាហើយនឹងដលងស្វាយមេអំបៅអីជាដើមពួកអីមានអ្នកសួរច្រើនដែរតែគ្រាន់ថាខ្ញុំចង់ឲ្យបងប្អូនរៀនពីដើមមានមូលដ្ឋានគ្រឹះអញ្ចឹងទៅយើងចូលអាបំបែកផ្សេងវាងាយអញ្ចឹងណាយើងកូរទឹកដោះគោខាប់ហើយនឹងដោះគោស្រស់នឹងឲ្យវាចូលគ្នាសិនទៅចាកែវយើងចាក់ទឹកកកចូលហើយជាការស្រេចគ្រាន់តែចាក់ទឹកដោះគោមកហើយខ្ញុំចង់ចាក់ទឹកដោះគោចង់ជ្រុលផងហ្នឹងហើយអូខេដលងស្វាយជាមួយទឹកដោះគោស្រស់យើងហើយអញ្ចឹងបងប្អូនអាចច្នៃបានច្រើនអាចដាក់ទឹកដូងក្អូបថែមឬក៏ដាក់តែមេអំបៅអីយើងថែមថយតាមហ្នឹងប៉ុន្តែវីដេអូក្រោយខ្ញុំនឹងប្រាប់ថាដាក់តែប៉ុន្មានដូងក្អូបប៉ុន្មានអីតាមដានជាមួយនេះខ្ញុំជាមួយវីដេអូក្រោយហើយខ្ញុំបញ្ជាក់បន្តិចដោយសារតែមានភ្ញៀវមួយចំនួនគាត់សួរខ្ញុំថាដលងស្វាយមិនបានអត់ស្វាយស្រស់អីដូចរបស់គេអញ្ចឹងខ្ញុំចង់ប្រាប់ថាផលិតផលដែលខ្ញុំយកមកនេះផលិតផលរបស់កូរ៉េហើយខាងគាត់អត់មានប្រើម្សៅគាត់ហ្នឹងគឺអត់មានប្រើពណ៌ជំនួយទេគឺពណ៌ធម្មជាតិអញ្ចឹងបើជាដលងហ្នឹងពីនោះមករដូវខ្លះវារៀងស្វាយខ្លាំងរដូវខ្លះវាអត់សូវស្វាយខ្លាំងទេអញ្ចឹងពណ៌វាអាចប្រែប្រួលតិចតួចប៉ុន្តែខ្ញុំអាចធានាបានថាវាអត់ប៉ះពាល់ដល់សុខភាពបងប្អូនណាចាអរគុណច្រើនសម្រាប់ការតាមដានវីដេអូនេះជួបគ្នានៅវីដេអូក្រោយៗទៀតកុំភ្លេច Subscribe Channel YouTube របស់យើងផងណាអរគុណ
តែន